ស្តីទាំងអស់គ្នាថ្ងៃនេះសូមមកចែកម្លែកជាមួយទៅនឹងការប្រឡាក់សាច់ជ្រូកមួយទៀតណាទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកប្រឡាក់សាច់ជ្រូក3ជាន់សាច់ជ្រូកនេះគឺខ្ញុំបន្លាយគឺយក5ថ្ងៃ5ថ្ងៃប៉ុន្តែវាមិនគ្រាមិនឲ្យគ្រាប្រហែលនេះចាសម្រាប់យកមកអាំងញ៉ាំអញ្ចឹងទាំងអស់គ្នាចាគឺខ្ញុំប្រឡាក់ស្បែកទាំងអស់គ្នាប្រឡាក់ស្បែកបែបនេះយកទៅបីបែបហ្នឹងទាំងអស់គ្នាហើយសាច់ជ្រូកដែលខ្ញុំមាននេះគឺមានចំនួន5គីឡូសាច់ណាOK ហើយបងប្អូនចាំមើលវិធីធ្វើទាំងអស់គ្នាណាចាឥឡូវខ្ញុំយកសាច់ជ្រូកហ្នឹងទៅទៅលាងទឹកមួយគឺខ្ញុំទិញមកគឺខ្ញុំឲ្យគេជាយកប៉ុណ្្នឹងអញ្ចឹងដើម្បីងាយស្រួលយកមកដល់ប្រឡាក់មកព្រោះដោយសារតែក្បិតអ្នកលក់មុតជាងក្បិតខ្ញុំនៅផ្ទះអញ្ចឹងចាអញ្ចឹងខ្ញុំយកមកគឺគេជាបែបហ្នឹងហើយខ្ញុំយកវាមកលាងទឹកសិនចា ចាហើយនេះគឺគេលាងចាំថាគេគេកោះឲ្យស្អាតខ្ញុំឲ្យគេកោះឲ្យស្អាតនេះអត់មានរោមអត់មានអីទេចាខ្ញុំឲ្យគេស្អាតស្អាតម្ដងគេគាត់គេមកយើងទឹកតិចមកបានខ្ញុំលាងទឹកឲ្យវាស្រស់សិនណាបងប្អូនចាអញ្ចឹងក្រោយពីលាងសម្អាតហើយចាសាច់ជ្រូកនេះគឺខ្ញុំចាប់តាមបន្លាចាអញ្ចឹងបងប្អូនមើលគ្រឿងផ្សំនៃការបន្លាសាច់ជ្រូក5គីឡូខ្ញុំប្រើអីខ្លះចាខ្ញុំមានស្ករសនេះ5គីឡូសាច់ជ្រូកខ្ញុំមានស្ករចំនួន4ខាំចាមានអានេះប៊ីចេងប៊ីចេងខ្ញុំប្រើតិចតួចទេចាព្រោះយើងបន្លាញ៉ាំខ្លួនឯងយើងបាច់ចាំទៅយកឆ្ងាញ់អីដល់ដាក់ប៊ីចេងច្រើននេះចាហើយខ្ញុំមានអំបិលខ្ញុំមានអំបិលចំនួន1ខាំជាមួយទៅនឹងអានេះគឺគឺគឺនេះគឺមានខ្ញីខ្ទឹមសចាខ្ទឹមសគឺខ្ញុំប្រើមកកំពឹសធំម្ដុំធំដែរជាមួយនឹងម្រេចទាំងអស់គ្នាខ្ញីតិចតួចហើយនេះអ្វីដែលក្នុងការប្រឡាក់សាច់ប្រចាំតកូលចាគឺនេះទឹកនេះទឹកនេះគឺទឹកស្រាបងប្អូនទឹកស្រាសម្រាប់ប្រឡាក់សាច់អញ្ចឹងស្រាហ្នឹងគឺគេត្រាំជាមួយនឹងថ្នាំចិនចាហ្នឹងរូបមន្តប្រចាំឧស្សាហ៍ទឹកសាច់ទឹកប្រឡាក់សាច់ហ្នឹងបងប្អូនចាគ្រឿងផ្សំគឺខ្ញុំមានប៉ុណ្ណឹងក្នុងការប្រឡាក់នៅសាច់ជ្រូក3ជាន់ចំនួន5គីឡូចាអញ្ចឹងយើងយកសាច់អំបិលចាយើងយកអំបិលមកប្រឡាក់មុនគេខ្ញុំគាត់ឃើញមើលអញ្ចឹងចាដោយសារតែកាន់ដៃជាហៀងថតផងចាអញ្ចឹងខ្ញុំចាប់ដើមយកអំបិលមករោយលើហើយខ្ញុំចាប់ច្បាច់ច្បាច់វាណាតែមិនមែនយកអំបិលមកចាក់លើនឹងតែម្ដងណាធ្វើម្ដងម្ដងម្ដងទៅដើម្បីឲ្យសប់សាច់នឹងវាវាវាបានអំបិលគ្រប់សប់ទាំងអស់បងប្អូនសប់សាច់នឹងជាមួយសាច់ហ្នឹងណាអំបិលចាអញ្ចឹងខ្ញុំចាប់ដើមប្រឡាក់អំបិលមុនគេណាចានេះខ្ញុំច្បាច់អំបិលទៀតបងប្អូនតទៅច្បាច់អំបិលហើយខ្ញុំចាប់ដើមដាក់នៅស្ករសចូលស្ករសចូលទាំងអស់បងប្អូនគ្នាចាស្ករសចូលហើយបន្តទៀតខ្ញុំចាប់ដើមដាក់ប៊ីចេងប៊ីចេងពេលដាក់តិចមកនេះចាពួកខ្ញុំញ៉ាំចាតទៅទៀតខ្ញុំចាប់ដើមដាក់គ្រឿងខ្ញុំដាក់ហ្នឹងណាចាដាក់ចូលទាំងអស់មកហើយចាប់ដើមច្របល់វាចឹងណាចាហើយខ្ញុំដាក់ស្រានេះស្រាទឹកស្រាស្រាប់សាច់នេះបងប្អូនចាOK ជិះខ្ញុំមានប៉ុណ្ណាសាច់ជ្រូកបីជាន់បងប្អូនក្នុងការសាច់ជ្រូកបីជាន់អញ្ចឹងបន្តទៀតខ្ញុំចាប់ដើមច្របល់វាច្បាច់ច្បាច់វាឲ្យចូលសព្វសាច់នឹងអស់ចឹងណាបងប្អូនចាធ្វើការច្បាច់ច្បាច់វាឲ្យសព្វទៅខ្ញុំប្រដាប់ទុកនៅពេលដែលខ្ញុំច្បាច់ហើយចាសព្វហើយសាច់ប្រជាពេលដែលយើងស្លាក់ហើយបងប្អូនចាឡើងក្រហមហើយគាត់ទៅចូលគាត់ទៅដាក់គ្រឿងចូលទៅឡើងក្រហមមួយហ្មង OK ជាការស្រេចប៉ុណ្ណឹងចាចាំស្អែកមើលការហាទាំងអស់គ្នាទៀតចាសាច់ជ្រូកនេះគឺខ្ញុំប្រឡាក់ម្សិលមិញហើយខ្ញុំយកដាក់ចូលទូទឹកកកបានមកយកចាថ្ងៃនេះមិនបាត់ខ្លាចហើយចាខ្ញុំចាប់តាមយកវាមកហាលហាលវាមិនឲ្យស្ងួតខ្លាំងណាស់នេះហាលមកមកស្ងួតល្មមចាហើយបងប្អូនអាចយកមកអាំងមកយកមកបំពងចាឆ្ងាញ់។